Hello សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាចង់និយាយថាមុនហ្នឹងខ្ញុំបានទៅបេះពេញប៉ោះហើយនឹងម្រះពេញប៉ោះនឹងម្រះហ្នឹងគឺខ្ញុំដាំបានខ្លួនឯងហើយផ្លែល្ហុងហ្នឹងគឺចង់អួតថាម៉ាក់សៃកាផ្ញើឲ្យខ្ញុំអូនហ្នឹងដូចជាឈ្មោះអូនតូនហើយហ្នឹងហើយល្ហុងគាត់ក៏យកមកឲ្យបងប្អូនមួយឡើងជាង2គីឡូត្រូវឯងកូនកាលហ្នឹងមួយឡើងជាង2គីឡូបងប្អូនតែភ្លេចអត់បានថតផ្លែល្ហុងអរគុណបងអូនហើយរបស់ខ្ញុំដាំវិញដោយសារខ្ញុំដាំចានដែក1 4 5ខាំអស់ហើយបងប្អូនអើយល្ហុងខ្ញុំឥឡូវថ្ងៃនេះគឺមួយនោះនេះហេវបុកល្ហុងញ៉ាំមួយបាយបងប្អូនអើយបុកល្ហុងញ៉ាំមួយបាយជាមួយនឹងជើងមាន់ជើងមាន់អីគេនេះគេហៅជើងមាន់ផាក់ឡូវហើយលាយមួយឈីសហើយបន្លែយើងមានតែប៉ុណ្្នឹងទេហើយជាមួយនឹងអានេះបងប្អូនសាឡាត់កំសត់ណាចឹងខ្ញុំធីមអ្នកចូលចិត្តញ៉ាំបន្លែសម្រាប់ខ្ញុំគឺអត់ញ៉ាំបាយទេខ្ញុំញ៉ាំតែអាហ្នឹងបើកូនគាត់ញ៉ាំបាយជាមួយអាហ្នឹងបើខ្ញុំញ៉ាំតែបន្លែអូខេឥឡូវនេះខ្ញុំមិនធ្វើការភ្លុកជូនបងប្អូនទស្សនាតែនហើយចាអូយមើលសក់តខោតែកូនញ៉ាំមកកូនទៅអូយមើលឃើញម្ហូបខ្ញុំអញ្ចឹងហេតុអ្វីកូនមិនឃើញកូនចង់ញ៉ាំអីកូនឌូទៅម៉ែអត់ដឹងទេthis is អាភ្លុករបស់ខ្ញុំភ្លុកអីបងប្អូនគឺញ៉ាំហ្មងណាតែបងប្អូនល្ហុងសម្រាប់ខ្ញុំចង់បោឲ្យឆ្ងាញ់ខ្ញុំចិត្តល្ហុងដាក់ផាសេម៉ោង2ម៉ោងអីឡើងកកបើចង់វាត្រជាក់ពេលត្រជាក់ទៅយកមកបុកមកគឺចាប់ជាតិដូចថាវាត្រជាក់ឆ្ងាញ់ណានេះពេញប៉ោះធម្មជាតិខ្ញុំបានធម្មជាតិជូរឆ្ងាញ់ម្រះធម្មជាតិដល់ស្លាកនេះស្លាកគីមីtôi nên tinh kỳ như cái kim đi đây tôi nên tinh kỳ nhắm không chắp đa lại hay là hay biếu mẹ chắp đa lại lúc em hơi ngon nha chưa được khoai mai lại tô phọ tí các bạn mà mai nhầm hai bữa chén đây lại nữa chén nhá thật là cọ tô cọ rồi mà trong lâu tin nào nhưng cái mà đợi tầm nó tội này xịt một không mỗi lần tiếp 2 trang rồi tiếp thôi nhỉ máu vỗ
còn nhằm hay vô bờ cái nhằm lại ra salad đấy máy pe làm trắng áp sành bàn tàu chung món phải lại bột bột ngon mình chiết nó tiếp theo em đọc còn món hơn hơn bây giờ còn hơn đi chị cá plumping punya benar makan mana dengan macam tu pun jenis macam jenis teratur rejip hal dengan ni lah ôi trời nè thế thôi nè nó ngon là nắng xong một bông ôn tập năng ban này thôi có bông hai là bông phui trời có mấy bông ôn bạn tốt thế này ở con tụi mấy bông ôn thì nè các thứ này bây giờ được bắt đi nhưng bye bye